ខ្លួនតន់ខ្លួនហ្នឹងណាអត់តែដល់តបឡើងទៅរីបានគាត់ថាអត់ទេមកផងបីបានមានខំបានអត់អញ្ចឹងមិនមិនចូលអញ្ចឹងអាទី2ហ្នឹងជួយទៀតបាល់អាណាដូចយើងតាមបាល់បោះហ្នឹងមានល្បែងហ្នឹងបើយើងចាប់វិញយើងចាប់បន្ទួយអត់ទេខ្ញុំតែនិយាយមកទៀតទេខ្ញុំជឿមកខ្ញុំប្រាប់ថាអញ្ចឹងឯងហ្នឹងវាមិនចាប់ទេអញ្ចឹងវានេះវាអត់ទៅហើយបាញ់បាល់ប៉ុណ្ណឹងក៏អាចអត់ធំហ្នឹងអញ្ចឹងវិញបាទណាដល់យើងចាក់នេះវិញមានយើងអ្នកណារ៉ាមមកអាចាក់នេះហោះបាក់ទឹកចិត្តវិញបាទហើយយកបណ្ដាលមកមានហូបមកដែរតោះវាទៅឡើងមកទៅមកខំលេងមិនដល់ពេលមកមិនគួរបើអត់បានចូលមកលេងចូលចាយយកទៅដល់វិញសុំទៅបាទ